សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពប្រពានមកគយគន់សម្រាប់គូស្នេហ៍តារារូបណាដែលគួរឲ្យស្រឡាញ់ជាងគេក្នុងចំណោម6គូនេះសម្រាប់ពិធីមង្គលការប្អូនស្រីពើរបស់តារាចម្រៀងឈុនសវណ្ណារាជគឺអ្នកនាងឈុនស្រីណាកាលពីយប់មិញគេសង្កេតឃើញមានតារាល្បីៗចូលរួមជាច្រើនអ្វីដែលចាប់អារម្មណ៍នេះខ្ញុំនឹងលើកយកគូស្នេហ៍តារា6គូដែលបណ្ដាគ្នាចូលរួមនៅក្នុងកម្មវិធីនេះដែលពួកគេសុទ្ធសឹងតែជាតារាជួរមុខនៅក្នុងផលិតកម្មចម្រៀងយក្សក្នុងប្រទេសគូស្នេហ៍ទី1មិនថាចូលរួមនៅក្នុងកម្មវិធីអ្វីឡើយជារឿយៗកំពុងតារាចម្រៀងប្រៀបសវ័តតែមណ្ដាភរិយាជាទីស្រឡាញ់ទៅចូលរួមមិនដែរខកខានឡើយទោះជារៀបការច្រើនឆ្នាំតែគូជីវិតរបស់តារាចម្រៀងប្រៀបសវ័តនៅតែរ៉ូមែនទិកមិនចាញ់គូស្នេហ៍យុវវ័យឡើយគូស្នេហ៍ទី2ទោះជាមានកូនតូចក៏ពិតមែនតែអង្គសង្គមកញ្ញាបានបណ្ដើស្វាមីសំណប់ចិត្តលោកអង្គសុកលីទៅចូលរួមនៅក្នុងពិធីរបស់ប្អូនស្រីលោកឈុនសវណ្ណារាជយ៉ាងរីករាយមានការសរសើរថាមួយគូនេះពិតជាស្អាតនិងស័ក្តិសមគ្នាណាស់គូស្នេហ៍ទី3ងាកមកសុគន្ធនិសាក៏មិនអន់ប្រមាណដែរនាងនិងស្វាមីលោកចៅសម្បត្តិបានបណ្ដើគ្នាទៅចូលរួមដោយទឹកមុខញញឹមហាក់ខុសពីគូស្នេហ៍ដតីសុគន្ធនិសាកំរោបណ្ដើស្វាមីចូលរួមកម្មវិធីណាស់តែមានការលើកឡើងថាស្វាមីរបស់នាងមានការងារច្រើនទើបមិនសូវបានចូលរួមជាមួយភរិយាគូស្នេហ៍ទី4ពិធីការនីគង់សុជាតិនិងជាវិបុលវិញពិតជាមិនចាញ់ក្មេងៗនោះទេអ្នកទាំងពីរបានបណ្ដើគ្នាចូលរួមនៅក្នុងពិធីមង្គលនេះដោយមានការស្លៀកពាក់ពណ៌គូស្នេហ៍ដូចគ្នាទៀតផងគូស្នេហ៍ទី5ស្វាមីភរិយាថ្មថ្មីសុវិសានិងលោកថូមីក៏ផ្អែមល្ហែមមិនធម្មតាដែរអ្នកទាំងពីរបានបណ្ដើគ្នាយ៉ាងផ្អែមល្ហែមគួរឲ្យច្រណែនគូស្នេហ៍ទី6សម្រាប់តារាចម្រៀងចម្រើនសុភ័ក្រឯនេះវិញទោះបីមិនទាន់រៀបការតែនាងនិងគូដណ្ដឹងតែបង្ហាញវត្តមានរួមគ្នានៅក្នុងកម្មវិធីមិត្តភ័ក្តិមានការសរសើរថាមួយគូនេះក៏ស្រស់ស្អាតមិនធម្មតាដែរកាលពីយប់មិញនេះចាប់ប្រមត់ជាទីគ្រប់ប្របាននេះគឺជាសម្រស់គូស្នេហ៍ទាំង6គូដែលមើលទៅពិតជាគួរឲ្យស្រឡាញ់និងមានសម្រស់ស្រស់ស្អាតមែនទែននៅក្នុងកម្មវិធីរៀបអភិវិពីរបស់ប្អូនស្រីលោកឈុនសវណ្ណារាជកាលពីយប់មិញនេះចា៎ហើយចំពោះអត្ថបទនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូនអត្ថបទថ្មីមួយទៀតតាក់ទងទៅនឹងក្រសួងចេញលិខិតព្រមានជាថ្មីរឿងរំលោភកម្មសិទ្ធិបញ្ញានៃបទចម្រៀងពីដើមជាថ្មីម្ដងទៀតក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញជាលិខិតជូនដំណឹងជាថ្មីដែលបានស្នើឲ្យបណ្ដាផលិតកម្មនិងអ្នកសិល្បៈមួយចំនួនឲ្យបញ្ឈប់ការយកបទចម្រៀងដែលជាមរតកដើមនិងទទួលបានការគ្រប់គ្រងកម្មសិទ្ធិបញ្ញាពីម្ចាស់ដើមនិងគ្រួសារមកច្រៀងឡើងវិញដោយមិនមានការអនុញ្ញាតខាងក្រសួងបានព្រមាននឹងចាត់វិធានការតាមផ្លូវច្បាប់ក្នុងករណីដែលអ្នកពាក់ព័ន្ធទាំងអស់នោះនៅតែបំពាននិងមិនស្ដាប់តាមការណែនាំពីក្រសួងផ្ទុយនឹងច្បាប់សិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាប្រហាដែលប្រកាសឲ្យប្រើតាមព្រះរាជក្រមលេខ NS/RKM/03/03/008ចុះថ្ងៃទី5ខែមីនាឆ្នាំ2003បាយោទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលបានចេញផ្សាយកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2020បានឲ្យដឹងថាបើទោះបីកន្លងមកក្រសួងបានពន្យល់ណែនាំនិងផ្សព្វផ្សាយស្ដីពីច្បាប់សិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាប្រហែលជាច្រើនលើកក៏ដោយក្រសួងនៅតែសង្កេតឃើញបណ្ដាអង្គភាពទូផ្សាយក្រុមហ៊ុនផលិតកម្មនិងបុគ្គលមួយចំនួនទាំងនៅក្នុងនិងក្រៅប្រទេសបាននឹងកំពុងប្រព្រឹត្តស្នាដៃអសរសាស្ត្រសិល្បៈឬតន្ត្រីគ្មានអ្នកទទួលមរតកឬគ្មានមរតកសាសហើយបង្ហោះតាមបណ្ដាញសង្គមនានាដោយពុំមានការអនុញ្ញាតពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈមិនត្រឹមតែប៉ុណ្ណោះថែមទាំងបានកែប្រែចំណងជើងឬខ្លឹមសារដែលធ្វើឲ្យខូចទម្រង់ដើមអាចនឹងនាំឲ្យមហាជនមានភាពភ័ន្តច្រឡំទង្វើទាំងនេះគឺជាការរំលោភបំពានលើសិទ្ធិសិលធម៌និងសិទ្ធិបេតិកភណ្ឌរបស់អ្នកនិពន្ធដូចមានចែងក្នុងមាត្រា9មាត្រា19មាត្រា20មាត្រា21និងមាត្រា22នៃច្បាប់ស្ដីពីសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាប្រហែលក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមជម្រាបជូនអ្នកនិពន្ធនិងផលិតករភាពយន្តវីដេអូផលិតករសូណូក្រាមអង្គភាពទូផ្សាយវិទ្យុទូរទស្សន៍សិល្បករសិល្បករនីបណ្ដាក្រុមហ៊ុនផលិតកម្មនិងបុគ្គលមួយចំនួនទាំងក្នុងនិងក្រៅប្រទេសដែលបានយកស្នាដៃគ្មានអ្នកទទួលមរតកឬគ្មានមរតកសាសទៅផលិតឡើងវិញសម្ដែងឡើងវិញថតបញ្ចូលទៅជាសោតទស្សន៍ដើម្បីចែកផ្សាយនិងផ្សព្វផ្សាយតាមប្រព័ន្ធទូរផ្សាយនិងបណ្ដាសង្គមនានាដោយពុំមានការអនុញ្ញាតពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺជាអំពើខុសច្បាប់ប្រការនេះ
អ្នកនិពន្ធម្ចាស់អង្គភាពទូផ្សាយក្រុមហ៊ុនផលិតកម្មផលិតករសិល្បករសិល្បករនីនិងបុគ្គលមួយចំនួនត្រូវបញ្ឈប់ជាបន្ទាន់នៅរាល់សកម្មភាពរំលោភបំពានខាងលើដើម្បីចូលរួមគោរពច្បាប់ស្ដីពីសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាប្រហែលទាំងអស់គ្នាក្នុងករណីនៅតែរំលោភបំពានក្រសួងនឹងចាត់វិធានការតាមផ្លូវច្បាប់និងវិធានការនានាជាយថាហេតុក្នុងគោលបំណងការពារនិងលើកស្ទួយស្នាដៃដើមនិងបង្កើតស្នាដៃថ្មីៗខាងវិស័យវប្បធម៌ដែលជាផ្នែកមួយក្នុងការជំរុញឧស្សាហកម្មវប្បធម៌នៅកម្ពុជាឲ្យមានការរីកចម្រើនជាការកសង្កល់ជំវិញបញ្ហាខាងលើនេះដែរលោកសេងដារ៉ាជាអ្នកស្រាវជ្រាវប្រវត្តិបទចម្រៀងមរតកដើមក៏បានសរសេរបង្ហោះសារតាមបណ្ដាញសង្គម Facebook ដែរថាអ្នកដែលស្រឡាញ់បទចម្រៀងពីដើមហើយយកមកច្រៀងតាមគ្មានអ្នកណាមិនហាមខត់ទេមានតែសប្បាយចិត្តប៉ុន្តែពេលយកមកច្រៀងឲ្យដឹងអត្តន័យបទប្រុសឬបទស្រីផងគុំចេះតែច្រៀងមិនយល់ន័យបើចេះតែច្រៀងព្រះផ្ដាស់ពេលគេរិះគន់គុំថាគេជន់ពលិចក្តិចត្រួយស្អីនោះហើយគុំយកពាក្យសិល្បៈមកបិទបាំងការច្រៀងដែលខុសឬបំភ្លៃអត្តន័យស្នាដៃរៀមច្បងនោះច្រៀងលេងតាមផ្ទះមិនអីទេតែបើច្រៀងតាមខុនសឺតតាម Facebook ឬ YouTube គេឃើញទូលំទូលាយណាស់វានាំឲ្យខូចតម្លៃស្នាដៃដើមឬអ្នកផ្សេងយកទៅច្រៀងតាមខុសបន្តទៀតមួយយ៉ាងទៀតបើយកស្នាដៃរៀមច្បងណាដែលតម្កល់កម្មសិទ្ធិបញ្ញានៅក្រសួងរួចហើយទៀតដូចជាស្នាដៃកវីគង់ប៊ុនឈឿនលោកអាល់ប៊ូណាលោកអុកសំអាតនិងលោកស្វាយសំអឺជាដើមប្រយ័ត្នគ្រួសារពួកគាត់ប្តឹងច្បាស់ជាវែងឆ្ងាយហើយគ្រាន់តែរំលឹកទេតែអ្នកខ្លះបែរជាយល់ថាខ្ញុំចិត្តចង្អៀតការពារចម្រៀងពីដើមម្លេះមិនចង្អៀតទេព្រោះខ្ញុំគ្មានសមត្ថភាពទៅហាមឃាត់ទេច្រៀងចុះនេះគ្រាន់តែសុំសំណុំប៉ុទេចាប់ប្រិមិត្តនេះគឺជាការលើកឡើងរបស់លោកសេងណារ៉ាដែលជាអ្នកស្រាវជ្រាវប្រវត្តិបទចម្រៀងមរតកពីដើមគាត់បានសរសេរបង្ហោះយ៉ាងដូចនេះហើយស្របពេលដែលក្រសួងបានចេញលិខិតប្រមាណជាថ្មីរឿងរំលោភកម្មសិទ្ធិបញ្ញានៃបទចម្រៀងពីដើមនេះចា៎ហើយចំពោះតបនេះផងដែរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា